បាទថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនអំពីរបៀបមើលថាតើនរណាខ្លះកំពុងតែប្រើប្រាស់ Wi-Fi របស់យើងអញ្ចឹងយើងអាចដឹងថាតើនរណាខ្លះកំពុងតែប្រើប្រាស់ Wi-Fi របស់យើងតើហេតុអ្វីបាន Wi-Fi របស់យើងដើរយឺតអញ្ចឹងបងប្អូនអាចមើលវិធីនេះគឺជាវិធីងាយស្រួលដើម្បីដឹងថាអ្នកណាកំពុងតែលួចប្រើប្រាស់ Wi-Fi របស់បងប្អូនអញ្ចឹងដំបូងបងប្អូនត្រូវតែដឹងពីaddress របស់ Wi-Fi របស់បងប្អូនគឺឧទាហរណ៍ address ខ្ញុំគឺបងប្អូនពីបាទនេះចាំបងប្អូនជិះតាមមកជើងឲ្យមានវិញដូចគ្នាមក admin អញ្ចឹងចំពោះ IP address គឺជួនកាលវាមិនដូចគ្នាទេអញ្ចឹងបងប្អូនត្រូវដឹងពី IP address បាទនេះគឺជា IP address មួយណាអញ្ចឹងយើងបើយើងមិនដឹងយើងអាចនេះ IP address ហ្នឹងបើយើងមិនដឹងយើងអាចសាកសួរអ្នកដែលមកធ្វើអ៊ីនធឺណិតឲ្យយើងអញ្ចឹងយើងអាចសួរគេតើ IP address របស់ខ្ញុំឈ្មោះអីឬក៏បងប្អូនអាចទូរស័ព្ទទៅអ្នកដែលតម្លើងក្រុមហ៊ុនតម្លើងអ៊ីនធឺណិតឲ្យយើងនឹងសួរតើ IP address របស់យើងស្អីគេបាទវាអត់ខុសគ្នាប៉ុន្មាននេះយើងគឺវាមាន192.168ជាងកា192.168.1.1ជាងកា0.1អញ្ចឹងវាខុសគ្នាតិចតួចទេបងប្អូនចំពោះការ set up IP address អញ្ចឹងដើម្បីដឹងតើរណាខ្លះកំពុងតែប្រើប្រាស់ Wi-Fi របស់យើងជាងបងប្អូនចូលនេះDHCP ចឹងយើងចូលនេះមកបាទចូលមកហើយមួយទៀតគឺបងប្អូនចូលហ្នឹងហើយ DHCP clients list ចឹងនេះគឺជាបញ្ជីអតិថិជននៃកំពុងតែប្រើប្រាស់ Wi-Fi របស់យើងយើងចូលហ្នឹងទៅបាទនេះច្រើនណាស់បងប្អូនចឹងគឺWi-Fi របស់ខ្ញុំដែលកំពុងមានរោដល់32បាទ32 device កំពុងប្រើប្រាស់មានទាំងទូរស័ព្ទមានទាំង computer ហើយ desktop ទៀតបាទមាន desktop ប្រើប្រាស់ computer ខ្ញុំទីប្រើ Wi-Fi ខ្ញុំទីបាទជាងមិនច្រើនទេណារោដល់32អញ្ចឹងជាងអាច refresh មើលម្ដងទៀតបានជាងរឿងតែ32ណែបាទអញ្ចឹងចំនួននៃអ្នកប្រើប្រាស់កាន់តែច្រើនគឺធ្វើឲ្យសេវាអ៊ីនធឺណិតរបស់យើងគឺកាន់តែខ្សោយផងដែរបាទអញ្ចឹងព្រោះវាមានការដើរយឺតរអាក់អួលជួនកាលអាចទៅជា limit access អាចដើរបានក៏ថាបានដែរបាទអញ្ចឹងនៅក្នុងវីដេអូក្រោយខ្ញុំនឹងណែនាំបងប្អូនពីរបៀប blockclient ដាក់អ្នកប្រើប្រាស់ដែលលួចប្រើប្រាស់ Wi-Fi របស់បងប្អូនអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូននៅវីដេអូក្រោយទៀតអរគុណសម្រាប់ការទស្សនា